បាទសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍ក្នុងការចូលមកទស្សនាវីដេអូមួយនេះផងដែរនៅក្នុងថ្ងៃនេះខ្ញុំនឹងចែករំលែកបទពិសោធន៍ក៏ដូចជាចំណេះដឹងទាក់ទងទៅនឹងវិស័យធនាគារដែលថ្ងៃនេះខ្ញុំលើកអំពីភ្នាក់ងារវេរប្រាក់នៅប្រទេសកម្ពុជារបស់យើងអឺភ្នាក់ងារវេរប្រាក់ខ្ញុំសូមបែងចែកចេញជាពីរដែលខ្ញុំអត់បាន detail នៅក្នុង slide ទេបងប្អូនអាចមើលសង្ខេបទៅខ្ញុំនឹងនិយាយបន្ថែមដើម្បីបញ្យល់អញ្ចឹងការវេរប្រាក់នៅប្រទេសកម្ពុជាឬក៏ភ្នាក់ងារវេរប្រាក់នៅប្រទេសកម្ពុជាយើងវាបែងចែកជាពីរការវេរប្រាក់ជា local ហើយនិងជា international local មានន័យថាយើងវេរនៅក្នុងប្រទេសកម្ពុជាយើងដែលយើងវេរពីភ្នំពេញទៅខេត្តផ្សេងៗឬក៏ពីខាងនេះទៅខាងនោះដើម្បីឲ្យអ្នកទទួលគឺគាត់អាចទទួលបានអញ្ចឹងភ្នាក់ងារទាំងអស់ហ្នឹងមានដូចជាធនាគារវិញបាទពីមុនគឺគេហៅថាវិញវេលុយអញ្ចឹងណាប៉ុន្តែឥឡូវវាជាធនាគារវិញដែលមានទូនាទីជាធនាគារផងនិងជាភ្នាក់ងារវេលុយផងអញ្ចឹងណាបាទទី2គឺ True Money បាទ True Money ហើយនិង E-Money Lyhour Weiluy ទាំងអស់ហ្នឹងមានមុខងារវេលុយដូចគ្នាអញ្ចឹងប៉ុន្តែអ្វីដាច់ដライដូចជាធនាគារវិញគាត់ជាធនាគារផងដែលជាភ្នាក់ងារវេលុយផងបងប្អូនអាចធ្វើការវេលុយតាមធនាគារវិញបានអាចបាក់ account ប្រើកាតប្រើអីជាមួយធនាគារវិញបានព្រោះសាខាគេក៏ច្រើនដែរភ្នាក់ងារទូទាំងប្រទេសហើយ True Money ដូចគ្នា E-Money ដូចគ្នាធ្វើការវេលុយដូចគ្នាបាទខុសតែឈ្មោះក្រុមហ៊ុនទេខុសតែឈ្មោះភ្នាក់ងារទេបាទហើយមួយទៀតគឺការវេលុយទៅអន្តរជាតិរបៀបថាវេទៅ overseas ឬក៏ទៅក្រៅប្រទេសបាទឬក៏ international money transfer ហ្នឹងដែលយើងមានភ្នាក់ងារនៅប្រទេសកម្ពុជាយើងបច្ចុប្បន្នដែលបងប្អូនឃើញហើយវាស្របច្បាប់នៅក្នុងការប្រើហើយក៏ងាយស្រួលគឺមានទី1គឺ MoneyGram បាទទី2គឺ Western Union ហើយទី3គឺ Swiss Transfer Rai Service and DBP បាទMoneyGram គឺដូចទៅវិញដូចទៅអីដូចគ្នាដែរគាត់ថាវេឆ្លងប្រទេសបាទវាថាថៃមកខ្មែរខ្មែរទៅម៉ាឡេស៊ីទៅហ្វីលីពីនទៅអីគឺប្រើ MoneyGram ដូចគ្នាហើយភ្នាក់ងារគេធំណាស់គឺគេឆ្លងប្រទេសជាអន្តរជាតិទី2គឺ Western គឺពេញនិយមមែនទែនបាទគឺបងប្អូនឃើញប្រើនៅការផ្ទេរប្រាក់ Western នឹងច្រើនរបៀបផ្ទេរយ៉ាងម៉េចបងប្អូនរបៀបផ្ទេរប្រាក់តាម Western បងប្អូនអាចអញ្ជើញទៅធនាគារទៅកាន់អត្តសញ្ញាណប័ណ្ណហើយពេញលិខិត ផ្ទេរប្រាក់នឹងទៅហើយជ្រើសរើសប្រទេសដែលយើងផ្ទេរទៅហើយបង់ថ្លៃសេវាឲ្យគេទៅហើយផ្ញើលេខកូដទៅឲ្យអ្នកនៅក្រៅប្រទេសហ្នឹងគាត់អញ្ជើញទៅដកបានដូចគ្នាWestern គឺយើងអាចផ្ទេរបានតាមភ្នាក់ងារ Western មួយចំនួនប៉ុន្តែភាគច្រើនគឺនៅជាមួយធនាគារបាទ MoneyGram ក៏ដូចគ្នាដែរប៉ុន្តែ MoneyGram Western បងប្អូនអាចផ្ទេរតាមវិញក៏បានដែរពួក corporate ជាមួយធនាគារវិញដូចគ្នាទៅភ្នាក់ងារវិញណាមួយទៅប្រាប់ថាផ្ទេរលុយ Western Union ទៅគេនឹងប្រសេសឲ្យហើយបាទផ្ទេរទៅក្រៅប្រទេសបាទអានឹងករណីយើងផ្ទេរមកល្មមដូចជា$2,000 $4,500ឆ្លងប្រទេសអីណាបាទហើយរីឯ Swiss Transfer គឺយើងផ្ទេរប្រាក់លក្ខណៈអាជីវកម្មដែលលក្ខណៈខ្នាតធំហើយច្រើនបាទ example ថាក្រុមហ៊ុននៅប្រទេសកម្ពុជាយើងគាត់ធ្វើការ order ទិញទំនិញនៅក្រៅប្រទេសអាចថាជារបស់អីមួយដែលវាថ្លៃអាចថា$10,000 $20,000 $30,000 ឬក៏$1,000,000អីចឹងទៅគឺគាត់អាចទៅធនាគារហើយកាន់លិខិត example ថាយើងទិញរបស់នៅក្រៅប្រទេសអញ្ចឹងយើងត្រូវមាន invoice ឯងត្រូវមាន invoice លិខិតស្នាមពីខាងអ្នកទិញអ្នកលក់អញ្ចឹងណាតបមកយើងយកលិខិតទាំងអស់ហ្នឹងទៅធនាគារទៅបាទហើយយើងឧទាហរណ៍ថាយើងវេទៅលោក A នៅអាមេរិកអញ្ចឹងយើងត្រូវសុំព័ត៌មានពីលោក A ហ្នឹងដូចជាលេខ account របស់គាត់លេខ account ធនាគារនៅអាមេរិករបស់លោក A ហ្នឹងលេខ Swift code ធនាគារគឺលេខកូដរបស់ធនាគារហ្នឹងឈ្មោះធនាគារអាសយដ្ឋានធនាគារអញ្ចឹងទៅឈ្មោះអ្នកទទួលអញ្ចឹងទៅបន្ទាប់មកគាត់អាចកាន់លិខិតទាំងអស់ហ្នឹងរួមជាមួយនឹង invoice វិក័យប័ត្រទិញរបស់ហ្នឹងទៅគាត់អញ្ជើញទៅធនាគារណាមួយទៅធនាគារណាក៏បានដែរគឺសិតតែមាន Swiss transfer ទេបាទគាត់ថាអាចខុសគ្នាថ្លៃសេវាឬក៏អាចខុសគ្នាខាង process គេអាចយឺតលឿនអញ្ចឹងទៅហ
ហើយអញ្ជើញទៅធនាគារទៅបងប្អូនបំពេញ form បំពេញអីទៅបងប្អូនអាចធ្វើការផ្ទេរទៅបានហើយបាទអាចថាមួយថ្ងៃ2ថ្ងៃឬយូរបំផុត3ថ្ងៃហ្នឹងលុយទៅដល់អ្នកទទួលហើយអ្នកទទួលធ្វើដូចគ្នាបើសិនជាគាត់នៅក្រៅប្រទេសគឺយើងឲ្យព័ត៌មានយើងដូចថាគាត់នៅអឺប្រទេសប្រាំងចុះគាត់ចង់ផ្ទេរលុយមកកម្ពុជាតាមរយៈ Swiss transfer បងប្អូនឲ្យព័ត៌មានដូចគ្នាទៅគាត់ដូចជាលេខ account ធនាគាររបស់បងប្អូន example បងប្អូនប្រើធនាគារវិញអញ្ចឹងបងប្អូនឲ្យ account វិញទៅគាត់ទៅឈ្មោះធនាគារលេខកូដរបស់វិញធនាគារវិញទៅឬក៏របស់ ABA អីចឹងទៅបងប្អូនឲ្យទៅគាត់អញ្ចឹងធម្មតាគាត់អាចផ្ទេរប្រាក់មកវិញបានធម្មតាអានឹងខ្ញុំនឹងលម្អិតនៅវីដេអូក្រោយទៀតដែលខ្ញុំនឹងលម្អិតអំពីការផ្ទេរប្រាក់ហ្នឹងបាទកន្លែងនេះគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ត្រួសរបៀបឬក៏ concept នៃការផ្ទេរប្រាក់ហ្នឹងឯងថាគេផ្ទេររបៀបម៉េចអ្នករស់ស៊ីគេផ្ទេររបៀបម៉េចជាធម្មតា Swiss transfer គឺយើងអាចផ្ទេរបាននៅតាម app របស់ធនាគារដូចជាបងប្អូនប្រើ app ABA បងប្អូនអាចផ្ទេរប្រាក់តាម Swiss transfer នឹងបានបងប្អូនចុចទៅ Swiss នឹងទៅវាមាន function ដែលបងប្អូនបំពេញហើយឈ្មោះធនាគារអីនឹងទៅបំពេញតាមនឹងទៅ iBanking internet banking អីបងប្អូនអាចនឹងយកសួរពីធនាគារថា internet banking គេស្នើមិនបងប្អូនស្នើគេទៅយកមកប្រើបាទផ្ទេរប្រាក់បានធម្មតាហើយ Rai Service គឺដូចតែ MoneyGram ដូចតែអីដែរហ្នឹងបាទ DBP ក៏ដូចតែគ្នាដែរអញ្ចឹងខ្ញុំគិតថាត្រឡប់មកវិញខ្ញុំសង្ខេបវិញថាភ្នាក់ងារផ្ទេរប្រាក់នៅប្រទេសកម្ពុជាយើងវាមាន2 option ហ្នឹងទី1គឺ international ទី2គឺ local បាទដែល local យើងមានធនាគារវិញមាន True Money e-money Lyhour Pay អីជាដើមហើយទៅ international វាមានដូចជា MoneyGram Western អីហ្នឹងបងប្អូនអាចមើលអញ្ចឹងទៅហើយខ្ញុំអត់មាន slide អីសូបន្ថែមទេខ្ញុំមានតែប៉ុណ្្នឹងហើយខ្ញុំគិតថាខ្ញុំអត់បានធ្វើជាវីដេអូអី professional ទេប៉ុន្តែបើសិនជាយើងមើលហើយអាចស្ដាប់ខ្ញុំអធិប្បាយតិចទៅនឹងយល់បានកាន់តែច្រើនបាទគ្រាន់តែយើងយល់ពី concept ពីរបៀបពី flow នៃការធ្វើវាទៅបងប្អូនអាចជជែកជាមួយនឹងធនាគារផ្ទាល់ណាមួយទៅគេនឹងប្រាប់លម្អិតហើយថាគេត្រូវការឯកសារអីខ្លះដើម្បីផ្ញើលុយផ្ញើអីចឹងបាទខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាស្ទើរតែគ្រប់គ្នាដែលប្រើការផ្ទេរប្រាក់តាមវិញតាម True Money តាមអីហ្នឹងគឺស្ទើរតែ 90% ហើយបាទអាចថា 40% គាត់ប្រើផ្ទេរទៅក្រៅប្រទេសដោយសារយើងមិនសូវមានអ្នកនៅក្រៅប្រទេសអញ្ចឹងណាតែបងប្អូនដែលមានគាត់មានបងប្អូននៅក្រៅប្រទេសគឺគាត់អាចផ្ទេរទៅបានឬក៏យើងអាចផ្ទេរទៅគាត់បានដូចគ្នាអូខេបាទអរគុណច្រើន